OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពមួយទៀតលោកកែយុយើងចូលដល់ព័ត៌មានមួយទៀតដែរគឺតកតងសមត្ថកិច្ចដែរគឺថាប្រជាពលរដ្ឋមកក្រុមនោះគឺថាផឹកស៊ីចាក់បាសលឺលាន់រំពងពេញទៅភូមិបាទដល់ទៅពេលក្រុមគ្រួសារដែលនៅជិតខាងនោះគាត់មួម៉ៅក្តៅក្រហាយពេកមិនដឹងថាធ្វើម៉េចបាទទៅគាត់ក្រែងទេមិនបានគេឈប់ហ្នឹងគេដាក់ក្បាលមកកំប៉ុងមយាដល់ឡើយអញ្ចឹងលោក comment ចូលទៅបាទទំព័រ Facebook ស្នងការនគរបាលរាជធានីភ្នំពេញតែម្ដងថាសូមឲ្យកម្លាំងអន្តរាគមន៍ជួយមកណែនាំបងប្អូនមកតុកនោះផឹកស៊ីចាក់បាសលឺណាស់ដេកមិនបានសម្រានមិនលក់យ៉ងយ៉ងមកដូរទេយ៉ងយ៉ងមកដូរទេដូចចិត្តអញ្ចឹងបាទសូមសរសើរស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាកម្លាំងប៉ុស្តិ៍នឹងចុះមកភ្លាមតែម្ដងណែនាំឲ្យបញ្ឈប់ការចាក់បាសលន់លឺរំពងគេដេកពួនមិនបានផឹកអីផឹកទៅស៊ីអីស៊ីទៅប៉ុន្តែមិនអាចចាក់បាសបាទលន់រំពងរបៀបនេះទេរំខានដល់អ្នកជិតខាងបាទអញ្ចឹងគឺថាបងប្អូនគាត់ដែលទលាប់ផឹកស៊ីលោកកែយុបាទគឺថាមិនចោលទៅមករឿងធំបាសហ្នឹងហើយអាបានធុងបាសហ្នឹងគឺចាក់មិនដឹងថាម៉ោងពេលគេដេកគេពួនលោកកែយុបាទគឺបាសហ្នឹងណាក៏គេចាក់ដែរគេជ្រៀងគេលេងគេសប្បាយគេមិនហានខាត់ទេលោកកែយុប៉ុន្តែម៉ោង10មកដល់10យប់2ដល់10យប់ហើយអស់លោកនៅតែចាក់រំពេងរំពងបាទផឹកស៊ីស្រែកក្អាកក្អាយធ្វើឲ្យអ្នកចិត្តខាងហ្នឹងគេមិនសប្បាយចិត្តបាទអញ្ចឹងទេគឺថានៅពេកស្នងការដ្ឋាននគរបាលរាជធានីបានបង្ហោះបាទអំពីអ្វីដែលជាសំណុំពររបស់ប្រជាពលរដ្ឋដែលបានចូលខមមិនហ្នឹងបាទអញ្ចឹងថាឥឡូវនេះគឺថាល្អប្រសើរត្រង់ថាបាទដោយសារតែមានបាទការណែនាំជាប្រចាំរបស់ឯកឧត្តមសេនីយ៍ឯកសរថេតបាទជាស្នងការរងនិងជាស្នងការនគរបាលរាជធានីព្រំពេញគឺថាលោកបានណែនាំទៅដល់បងបងប្អូនប្អូនសមាជិកក្រុមអាវ៉ាតថាសូមផ្ដល់សេវាឲ្យបានល្អប្រសើរជូនប្រជាពលរដ្ឋធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋសប្បាយចិត្តរាល់ភាពលំបាករាល់ទុក្ខវេទនារាល់បញ្ហារបស់ប្រជាពលរដ្ឋត្រូវតែសមាជិកយើងចុះទៅដោះស្រាយសម្របសម្រួលនេះដោយករណីមួយអញ្ចឹងហើយមួយទៀតកាលពីមុនអញ្ចឹងដែរលោកកយុមកប្រហែលជា10យប់ជាងនៅខាងផ្សារដេប៉ូបាទចាក់បាសដូចគ្នាផឹកស៊ីក្អាយក្អាយអញ្ចឹងដែរបាទអញ្ចឹងគឺថាបានស្នើទៅស្នងការតែម្ដងបាទគាត់ខមមិនចូលទៅ page ស្នងការនគរបាលរាជធានីភ្នំពេញគឺគេហៅទំព័រ Facebook របស់ឯដំសឺឯសថេតែម្ដងបាទអញ្ចឹងគឺគាត់បញ្ជាឲ្យកម្លាំងរឿងចុះទៅខាត់ជាបន្ទាន់ផ្សារដេប៉ូ3អញ្ចឹងករណីនេះគឺថាមិនត្រឹមតែរឿងចាក់បាសធុងបាសផឹកស៊ីទេសូម្បីតែរឿងលបែងស៊ីសងបាទរឿងបាតុភិបអ្វីមិនល្អផ្សេងផ្សេងទៀតរឿងគ្រឿងញៀនគឺថាឲ្យតែរីការជូនទៅដល់បាទស្នងការនគរបាលរាជធានីភ្នំពេញជាពិសេសគឺថាឯកឧត្តមសេនីយ៍ឯកសតថេតលោកដឹងគឺថាភ្លាមតែម្ដងតន់ចិត្តបាទនេះគឺយើងសូមកោតសរសើរក្នុងនាមក្រុមការងារ TNM ចំពោះចំណាត់ការរបស់សមត្ថកិច្ចយើងក្នុងការធ្វើឲ្យប្រជាពលរដ្ឋបានសុខសប្បាយបាទនេះហើយយើងចង់បានសមត្ថកិច្ចរបៀបនេះមន្ត្រីរបៀបនេះដែលហៅថាមន្ត្រីបំរើរាជស្រឡាញ់រាជយើងចង់បានមន្ត្រីរបៀបនេះបាទអញ្ចឹងបាទថាខ្ញុំនិយាយព័ត៌មានមុនមានអ្នកខ្លះគេថាចេះតែបន្ទោសមន្ត្រីខ្ញុំមិនថាមន្ត្រីប៉ូលីសទាំងអស់ទេខ្ញុំប្រាប់ថាមានតែ 5% ទេដែលធ្វើបាបទុកម្នីងចំពោះគៀបស៊ីចំពោះប្រជាជនបាទមន្ត្រី 95% ជាមន្ត្រីល្អឥឡូវដូចជាក់ស្ដែងឃើញទេឥឡូវសម័យនេះគឺសម័យអនឡាញបាទលោកគាត់មានការមិនសប្បាយចិត្តណាមួយគាត់តម្លង់គាត់ខ្លាំងពេករីកាប៉ុន្តែរីកាខុសគាត់អាចមានបញ្ហាដែរអញ្ចឹងខ្ញុំចេះតែថាមន្ត្រីទទួលធម្មតាទទួលបញ្ជាអ្នកឯងថាកន្លែងនេះតម្លង់ស្រាប់មកដល់អត់មានអីសោះអាហ្នឹងលោកឯងរីកាខុសអ្នកឯងជាប់ទោសអ្នកឯងត្រូវតែកងកម្លាំងយកទៅដាក់កសាងសំណុំរឿងហើយប៉ុន្តែបើរីកាដូចជាគ្រឿងញៀនណានៅកន្លែងអីទួលសកែនឹងអញ្ចឹងទៅកន្លែងកត់កទុយលេខនឹងទៅកន្លែងបាញ់អីរស់ស៊ីអនឡាញអញ្ចឹងទៅកន្លែងណាក្រោយសូមឲ្យមេសេឬក៏ខមមិនមកផេករបស់អាយដាំសោថេតឬក៏ផេករបស់ទូអនឡាញធានឹមខ្ញុំនឹងរៀបការជូនអាយដាំភ្លាម
đại sa ca tầm nét tầm nâu là viên nè sa bỏ miên có đôi chị chôm bát chùm môi đứng ai đông sao thết có ban bà có ban thóp chút chùm núp chùm môi quát khát đây nì dây ở vây bị trả cho nì dây ở vây vây lọ đôi bong treo hạ chân vẫn chẳng ấy bà quát chưa mân lọ quát chưa mân trầy lọ mân ra sao mình bán miên ca nghe ấy còn xua nôm trâm trời miên hẹt miên phó ấy trâm trời tiếng ọc nóng đồng lây na rồi còn ai mà trái cái mấy chung luôn có đã đạp bó miên tăng bình chia ấy bình chia cà pi miên tăng pi nẹ lịa xì vân sân sốc khung ấy chăng tư màu tư chuyện rơ nhẹ ấy tay mà đó bà nì hai tùng vơ đã khơi tha nè nóng sốc cung đi khóc lại dạng nà nó xong ai một trái cỏ cái mà lọ hai xong ai mình trai lõ bằng hát bằng riêng từ đó mình trai cọ phong bà nẹ xa bò miên có đây kia nẹ xa bò miên khá vì khôi buộc châm tay tay chẳng miếp đó bụi quát thả cua thương chết cao mình chỉ vẹn bà tập bắn nắng nghe bà